តាំងពីយើងចាក់ចេញពីពិភពលោកនៅភ្នំសារ៉ាហ្គាននោះមកខ្ញុំចេះតែយល់សប្តិប្លែកៗរហូតទ្រូអូនឃើញតាចាស់ម្នាក់បានមកយកបងទៅបាត់លើកនេះគាត់តាមមកយកកូនស្រីយើងទ្រូប៉ាឌី ព្រមទៅជាមួយនឹងយើងមិនអញ្ចឹងយើងនឹងយកកូនរបស់នាង កូននឹងទៅរត់ឡើងភ្នំជាមួយនឹងមិត្តភ ទៅ ក្តិ រត់នៅណា សិនទល់មិនចឹងហាំបា ស ឡាំង ន្ទុលឬក៏ហាំបាឡាំង ពេលល្ងាចកូននឹងមកដល់ផ្ទះវិញហើយយើងមកដល់ នរណាទេមកទីតូអ្នកអភិរក្សព្រៃនៅភ្នំសារ៉ាហ្គានកន្លែងដែលយើងតាមរកប្រពន្ធខ្ញុំលើកមុន ខ្ញុំដឹងថាលោកបាត់បង់មនុស្សជាទីស្រឡាញ់អស់ពីរនាក់ណាតែក្រុមរបស់ខ្ញុំត្រូវធ្វើតាមគោលការណ៍ស្តង់ដារតែម្ដង តែអ្នកខ្ញុំធ្លាប់ហាមកុំឲ្យយកមកហូបឬទឹកពេលអ្នកណាពេលនៅលើភ្នំ ឆ្ងាញ់អត់ ហេតុអីក៏លោកធ្វើបែបនេះមិនព្រមសហការជាមួយនឹងពួកយើងលោកមានកូនឬអត់ មានពីរនាក់ អូនចង់ទៅផ្ទះវិញ ខំបារម្ភទៅទៅ លោកនៅតែអត់ព្រមសាកល្បងវិធីផ្សេងហីហ៎ខ្ញុំស្គាល់ភ្នំនេះច្បាស់ជាងលោកហើយខ្ញុំក៏ដឹងពីប្រភពអារុកដែរ ត្រៀមឧបករណ៍ការពារខ្លួននិងកាបូបដាក់សពលោកវាពួកគេ មានដង្ហើមទេពួកប៉ោងអត់មានកំទេចដីមានដង្កូវហើយនឹងសត្វល្អិតដូចជាគេបង្ខំឲ្យហូបអីចឹង ហេតុអីខ្ញុំមិនអាចនៅជាមួយនឹងម៉ាក់ខ្ញុំបាន យកមិញមានរឿងចម្លែកកើតឡើងលើពួកយើង រឿងអី នៅក្នុងភូមិម៉ាក់ក្រូបានធ្វើម្ហូបឲ្យញ៉ាំថាក៏ចង់អបអរគុណកំណត់ឲ្យនាង ក្រោយហូបហើយវិញ្ញាណពួកគេក៏ត្រូវស្រូបយក នឹងឲ្យឆ្ងាយពីគ្រួសាររបស់ពួកយើង